បាទសូមជម្រាបសួរបងប្អូនជនជាតិទាំងអស់ដែលរស់នៅប្រទេសកម្ពុជាជាពិសេសសកម្មជនគណបក្សប្រជាជាតិដូចជាស័ក្តិនាំគណបក្សប្រជាជាតិនៅឥណ្ឌាសមុទ្រនិងអ្នកបងប្អូនទាំងអស់ថ្ងៃនេះនៅទីក្រុងឡូសេរតម៉ាជីសិតនៃសហរដ្ឋអាមេរិកក្នុងថ្ងៃទី20ខែមករាឆ្នាំ2019ថ្ងៃនេះយើងបានជួបជុំគ្នានៅទីក្រុងឡូនេះគឺគណៈកម្មការអចិន្ត្រៃយ៍របស់គណៈបក្សប្រជាជាតិបានជួបជុំគ្នាជាលើកទី1ជាប្រវត្តិសាស្ត្របន្ទាប់ពីគណៈបក្សប្រជាជាតិត្រូវបានអាជ្ញាធរក្រុងភ្នំពេញរំលាយដោយខុសច្បាប់ហើយពីបានជួបជុំគ្នានៅថ្ងៃនេះគឺក្រោមអធិបតីភាពអាដាមប្រធានសេនទីសំទីហើយគណៈកម្មការចិនត្រៃដែលមានការប្រជុំថ្ងៃនេះគឺប្រជុំពេញអង្គហើយយើងបានគ្រប់គ្រងនៅការសម្រេចនៅសន្និសីទអត្លង់តាថ្ងៃទី1ថ្ងៃទី2ខែធ្នូឆ្នាំ2018ដែលបានស្នើឲ្យលោកប្រធានសំទីដឹកនាំគណៈបក្សប្រជាជាតិក្នុងនាមជាប្រធានសេនទីគណៈបក្សប្រជាជាតិហើយកិច្ចប្រជុំនេះយើងក៏បានសម្រេចនៅទីការមួយចំនួនអសំខាន់សំខាន់ដែលយើងជម្រាបជូនដោយលោកជំទាវមួសុខាដែលជាប្រធានគណៈបក្សប្រជាជាតិអង្គអេជាអៀងជាប្រធានគណៈបក្សប្រជាជាតិម្ដងទៀតហើយចង់បញ្ជាក់ផងដែរថាថ្ងៃនេះមានការចូលរួមមិនមែនតែការប្រជុំអចិន្ត្រៃយ៍ក្រោមអធិបតីភាពអាដាមប្រធានសំស៊ីទេគឺមានការចូលរួមដល់មតិយោបល់ពីថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិមកពីបណ្ដាប្រទេសផ្សេងៗពីរដ្ឋផ្សេងៗនៃសហរដ្ឋអាមេរិកផងដែរបាទដូច្នេះខ្ញុំសូមជូនទៅលោកជំទាវមួយធួរដើម្បីជម្រាបពីការសម្រេចរបស់គណៈអចិន្ត្រៃយ៍នៅថ្ងៃនេះបាទសូមគោរពសូមជម្រាបសួរបងប្អូនជនកម្ពុជានៅថ្ងៃ14ខែមករាតន្លោមកនេះបច្ចុប្បន្នលោកហ៊ុនសែនបានប្រមានជាថ្មីម្ដងទៀតថាទៅសហគមន៍អន្តរជាតិបើសិនជាសហគមន៍អន្តរជាតិដាក់វិធានការសេដ្ឋកិច្ចណាទៅដល់ប្រទេសកម្ពុជាលោកហ៊ុនសែននឹងកំទេចគណៈបក្សសង្គ្រោះជាតិបំផែនទៀតគណៈបក្សសង្គ្រោះជាតិមិនគាំទ្រជាតិដាច់ខាតឲ្យលោកហ៊ុនសែនយកគណៈបក្សសង្គ្រោះជាតិជាកំណត់បានមិនបានជាតិដាច់ខាតបងប្អូនបើសិនជាលោកហ៊ុនសែនចង់ជជែកយើងសូមឲ្យលោកហ៊ុនសែនជជែកជាមួយនឹងសហគមន៍អឺរ៉ុបទៅជជែកដើម្បីអ្វីជជែកដើម្បីសង្គ្រោះលទ្ធិប្រជាធិបតេយ្យជជែកដើម្បីឲ្យលោកហ៊ុនសែនបំពេញអ្វីដែលជាការដាក់ជាគោលការណ៍បើសិនជាប្រទេសណាចង់ទទួលបាន EVA គឺការលើកលែងពន្ធពីសហគមន៍អឺរ៉ុបលុះត្រាតែប្រទេសនោះមិនថាតែប្រទេសកម្ពុជាទេលុះត្រាតែប្រទេសនោះគោរពនូវគោលការណ៍របស់សហគមន៍អឺរ៉ុបគឺផលិត
លទាំងឡាយដែលប្រើភាសាអឺរ៉ុបគឺត្រូវគោរពសិទ្ធិមនុស្សចំពោះប្រទេសកម្ពុជាគឺបន្ថែមទៀតគឺគោរពលទ្ធិប្រជាធិបតេយ្យបងប្អូនបានជ្រាបហើយលោកហ៊ុនសែននឹងឯងជាអ្នកកំតិចរំលាយមិនថាតែគណៈបក្សសង្គ្រោះជាតិទេគឺកំតិចរំលាយលទ្ធិប្រជាធិបតេយ្យទាំងស្រុងនៅប្រទេសកម្ពុជាហើយការរំលោភសិទ្ធិមនុស្សនៅប្រទេសកម្ពុជាធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅយើងគណៈបក្សសង្គ្រោះជាតិការពារសិទ្ធិមនុស្សការពារលទ្ធិប្រជាធិបតេយ្យហើយយើងការពារជាតិដាច់ខាតឲ្យកម្មករយើងកម្មការនីរបស់យើងបានធ្វើការងារធ្វើមានប្រាក់ឈ្នួលសមរម្យរស់ដោយភាពសមរម្យជាពិសេសស្ត្រីយើងជាពិសេសទៅទៀតគឺកសិករយើងរាប់លានអ្នកដែលបាត់បង់ដីធ្លីមានការរំលោភដកយកដីធ្លីពជាកសិករយើងយើងមិនអាចទទួលយកបានទេយើងត្រូវតែការពារការពារផលប្រយោជន៍ជាតិទាំងនោះដូច្នេះសេចក្តីសម្រេចនៃយើងទាំងអស់គ្នាដែលជាសមាជិកសមាជិកាអចិន្ត្រៃយ៍នៃគណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះនាំការចូលរួមជាប្រធាននៃកងអង្គប្រជុំគឺលោកប្រធានស្ដីទីសម្ដងស៊ីចំហរបស់យើងគឺយើងការពារផលប្រយោជន៍កម្មករកម្មការនិយើងការពារផលប្រយោជន៍កសិករយើងដែលអ្វីដែលពាក់ព័ន្ធជាមួយនឹងយើងជាដាច់ខាតមិនការពារលោកហ៊ុនសែនដែលយកគណៈបក្សប្រជាជាតិប្រដាក់ខ្មាំងហើយចង់យកអំណាចរបស់ខ្លួនហើយកំទេចលទ្ធិប្រជាធិបតេយ្យទីអរគុណបាទសូមជម្រាបសួរបងប្អូនជនជាតិនៅក្នុងប្រទេសក៏ដូចបងប្អូនជនជាតិនៅក្រៅប្រទេសដូចឯកឧត្តមចន្ទិតនិងលោកទីមូសហូបានជម្រាបជូនបងប្អូនជាបាច់ថាថ្ងៃនេះគណៈកម្មការចន្ទ្រៃគណៈបក្សប្រជាជាតិបានបើកិច្ចជុំពេញអង្គជាលើកទី1បន្ទាប់ពីរបបលោកហ៊ុនសែនបានរំលាយគណៈបក្សប្រជាជាតិដោយខុសច្បាប់តាមកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017កន្លងមកហើយនៅក្នុងទឹកប្រជាជាតិនេះខ្ញុំសូមខែបឡើងវិញគឺយើងមានវត្តមានសមាជិកគណៈកម្មការចន្ទ្រៃដែលចូលរួមផ្ទាល់មានចំនួន7រូបចូលរួមតាមប្រព័ន្ធ Skype 2រូបផ្ទេសិទ្ធចំនួន5រូបចំនួន6រូបចឹងបានថាគណៈចន្ទ្រៃចំនួន15រូបបានជជែកគ្នាទៅលើរៀបរៀងចំនួន3សំខាន់ខាងទី1គឺអំពីស្ថានភាពវាតម្លៃអំពីស្ថានភាពនយោបាយនៅប្រទេសកម្ពុជាទី2គឺរៀបចំផែនការសកម្មភាពសម្រាប់គណៈបករយៈពេល3ខែខាងមុខហើយនឹងទី3គឺផ្សេងផ្សេងហើយនៅក្នុងកិច្ចប្រជុំអចិន្ត្រៃយ៍នេះគឺយើងមានការបើកទូលាយដែលមានការចូលរួមដោយផ្ទាល់ពីតំណាងផ្នែកដឹកនាំសាខាគណៈបក្សប្រជាជាតិនៅសហរដ្ឋអាមេរិកនិងនៅកាណាដាដើម្បីចូលរួម